ជំរាបសួរអង្គពូមីងទាំងអស់គ្នាមួយរយៈនេះគេល្បីទឹក detox នេះខ្លាំងមែនតើនេះឥឡូវថ្ងៃនេះខ្ញុំមកសាកល្បងធ្វើញ៉ាំមានតាំងពីល្មៀតមានតាំងពីខ្ញីមានតាំងពីផ្លែឈើគ្រប់មុខយើងអាចបាក់បានតាមចំណងចំណូលចិត្តណាឥឡូវនេះខ្ញុំមកកិននៅត្រសក់មុនគេបងប្អូនចូលចិត្តផ្លែឈើណាដាក់ផ្លែឈើហ្នឹងគិតថាខ្លួនឯងងាយស្រួលញ៉ាំអញ្ចឹងណាហើយម៉ាស៊ីនខ្ញុំនេះរៀងលាន់តិចហើយបន្ទាប់ពីដាក់ត្រសក់ហើយនេះគឺខ្ញុំមកដាក់ជាមួយនឹងឪឡឹកម្ដងខ្ញុំដាក់ឪឡឹករៀងច្រើនទៅដើម្បីឲ្យស្រួលញ៉ាំតិចកុំឲ្យកពុលអញ្ចឹងព្រោះទឹកនេះយើងដាក់មួយល្មៀតមួយអីរៀងកពុលដែរហ្នឹងបងអូនហើយបន្ទាប់ពីដាក់ឪឡឹកហើយគឺខ្ញុំមកដាក់ជាមួយនឹងការ៉ុតម្ដងតពីដាក់ការ៉ុតហើយឥឡូវនេះខ្ញុំដាក់ជាមួយក្រូចលឿងរបស់យើងក្រូចខ្វិចអីក៏បានដែរបងអូនដាក់ចូលមកឲ្យតែបងប្អូនគិតថាចង់ញ៉ាំអញ្ចឹងណាហើយចុងក្រោយខ្ញុំដាក់ក្រូចលឿងរួមទាំងល្មៀតហើយនិងខ្ញីឥឡូវនេះទឹកផ្លែឈើរបស់ខ្ញុំគឺបានកិនរួចរាល់ហើយទំនងឲ្យពុកម៉ែបងប្អូនកុំភ្លេចសាកល្បងធ្វើទាំងអស់គ្នាណាព្រោះជំនួយដល់សុខភាពនិងស្បែករបស់យើងផងដែរ